គេថាក្រោមមេឃតែមួយតែចាំមួយខុសគ្នានៅស្អីគេប្រទេសស្អីគេនោះមានខែអីគេអង្គុយចាំមួយហើយចាំ scam ភ្ញៀវបរទេសហ៎បាន OC Seafood ចាំមួយដូចគ្នាមើលទៅមុខបកងនេះទៅដឹងហើយតើបាន scam មែនណាលក់ដោយតែភាពស្មោះត្រង់កងនេះផ្កាហ្នឹងលក់អត់មានឡើងថ្លៃណាបងប្អូន1គីឡូ115ចុះសល់តែ77ទៅដែរបើក្បាល free ធ្វើមកបាន2មុខណាបើវាចង់ធ្វើសាឡទៅស្វ័យខាងដូចក្នុងវីដេអូក៏បានធ្វើបបរក៏បានចង់ឆាបាយឆាមីឬធ្វើសាឡជូរអែមក៏បានដែរចំពោះខ្លួនបងប្អូនចង់ញ៉ាំឆៅសាស៊ីមីដូចក្នុងវីដេអូយើងហើយតែជាតិសាច់វាឆ្ងាញ់ជូស៊ីឡើងផ្អែមហ្មងស្ទើរតែបាច់ជ្រលក់ទឹកជ្រលក់បងប្អូនអត់ចង់ញ៉ាំឆាអីបងប្អូនយកបំពងខ្ទឹមសក៏បានចំហុយខ្ទឹមសអាំងប្រេងខ្យងចំហុយធម្មតាញ៉ាំ original ថែដូចក្នុងវីដេអូអញ្ចឹងឬអាំងបើម្ទេសឆាពងទាប្រៃឆាម្រេចខ្មៅអត់មីស៊ូហើយតែឆ្ងាញ់ទៀតហើយនិយាយវាថាខួរច្រើនខ្លាំងណាស់ខួរហើយសំខាន់ខួរក៏នឹងឈ្ងុយឲ្យជាតិហ្មងអត់មានល្វីងទេណាបើប្រកបអ្នកភ្លើងបើអូស្ត្រាលីវិញ1គីឡូ115ចុះសល់តែ1គីឡូ110ទេមកក្បាល free ធ្វើមកពីរមុខដូចគ្នាបញ្ជាក់បងប្អូនសម្រាប់ធ្វើម្ហូបអត់មានកាត់លុយអត់មានឆាច់សេវាអីបន្ថែមទេណាប្រកបនេះផ្កានិងប្រកបនេះភ្លើងសាច់វាតែមួយបងប្អូនគ្រាន់ខំមកពីប្រទេសផ្សេងគ្នាតម្លៃពីគ្នានេះសារការដឹងជូតបងប្អូនចង់ញ៉ាំគឺសម្រាប់តម្លៃធូរមកជាង Free Oil Seafood.